ំនួតស៊ីហើយបើអួតបដាអញថាអត់សាច់អត់ទេមិនជឿអញអូយអស់ម្លាំងហត់ហើយមែនឃើញមុខញោមនេះហត់ហើយទៅសក់កាត់ខ្លីហើយចង់ច្រឡំលោកកៅទេអូចឹងទេស្មានកោរៀងចាលអីខ្លះកោនឹងកោគេថាកោរៀងចាលឧបមាថាលេងបៀចាញ់គេហូតចឹងអញកោហើយអញកោហើយអញរៀងចាលអញឈប់ហើយអរិញញោមពីរអ្នកហ្នឹងអត់ស្រួលទេដូចអាម៉ាថាណាគាត់សុបាយចិត្តគាត់ព្រោះគាត់ត្រូវរឿងព្រោះគាត់គំនិតមិនសូវស្រួលហើយបើអ្នកនិយាយអត់សាច់អត់អីមានញោមពីរអ្នកហ្នឹងគាត់ណាអញ្ចឹងបានថាមានតែអញ្ចឹងណាញោមញៀមមនុស្សញៀមមនុស្សមកអួតមកអួតទៅរឿងអូយបនក្បែរតែអញថ្ងៃមុនបនគេសាច់មិនហឹងអីបននេះបណ្ណាបណ្ណៃជាខ្លាច់មានសាច់អញចូលឡើង 20,000 គ្មានបានវិញយាបិនោះចូលដល់ 5,000 យូរចង់ងាប់អូយមើលបនអញឲ្យវិញងាប់ចោលដល់ពេលបនខ្លួនឯងទៅគ្មានស្អីស៊ីហ្នឹងវាអញ្ចឹងដែរណាញោមមិនថាមិនធម្មតាទេនឹងភ្ញៀវមានច្រើនហើយមួយទៀតភ្ញៀវកតយុសភ្ញៀវកតយុសហ្នឹងគេបានអញ្ជើញបានជម្រាបអីត្រឹមត្រូវណាបានជម្រាបបានអញ្ជើញអីត្រឹមត្រូវប៉ុន្តែភ្ញៀវកតយុសខ្លះអាគេមិនប្រាប់ក៏មកដែរដូចបនខ្លះគេអត់ប្រាប់ឬតែអាត្មាទៅលេងទៅដែរហ្មងហើយសួរទៅញោមមិនមកអឺតអឺតក្បែរនេះពលត់ទៀតនេះញោមណាពលត់ចោលពលត់ចោលចង់ថាអាត្មាសួរទៅចេះញោមមកមិនបានមិនចូលរោងកូននើយគេអត់ប្រាប់ផងចាំមកទៅអីមកមើលមុខគុណឯងអាណិតគាត់អើយអាណិតថ្ងៃហ្នឹងបើមានលុយរាយឲ្យ200ទិញស្ករគ្រាប់ដល់អញ្ចឹងទៅកំសត់ដែរញោមពួកគាត់ចង់ជួបចង់ស្គាល់អីអញ្ចឹងណាអញ្ចឹងជួបចង់ស្គាល់ឬតឡុងច័ន្ទថាញោមមកស្រុកខ្មែរណាគេមិនស្គាល់អញ្ចឹងហ៎សំបីតអ្នកជេរគេស្គាល់បានជេរណាមានអ្នកខ្លះពេញចិត្តមានអ្នកខ្លះមិនពេញចិត្តអីអ្នកខ្លះក៏ជេរអ្នកខ្លះក៏សាធុប៉ុន្តែអញ្ចឹងឯងមនុស្សបើថាគេជេរច្រើនស្រឡាញ់ខ្លះជេរខ្លះរស់បានយូរបើអាស្រឡាញ់សុទ្ធគ្មានអាណាស្អប់សោះបន្តិចងាប់ឥឡូវចាក់តាថ្មីក៏ងាប់ញោមយ៉ាងណាមើលចុះកូនក៏ដូចគ្នាអាកូនណាមិនចេះលួចលួយមិនចេះបំហិនមិនចេះបំផ្លាញឈឺតាមមួយអាទិត្យងាប់ចោលម្ដាយតាបាដាក់បដាសាអាយុខ្លីអាឡានបុកព្រោះវាលួចពេកនោះអានោះអត់ងាប់ប្តីក៏ដូចគ្នាប្តីណាល្អល្អអត់រស់អត់សូវយូរប្តីណាខូចខូចរស់យូរមែនណាគេនេះអាត្មាថាមែនអាត្មាថាប្តីញោមនឹងប្តីញោមនឹងមែនគេនេះប្តីញោមនឹងមែនអញ្ចឹងមែនញោមបើថាគាត់ខឹងប្តីគាត់ជេរអាយុខ្លីបញ្ជេបានប្តីយវងណាអាយុខ្លីហ្អែងដល់ពេលគេឃើញពួកម៉ាក់គេមកគេធ្វើគេគក់អញធ្វើគេគក់ប្តីគេធ្វើគេចលោបានពួកម៉ាក់គេមកមិនទៅហងប្តីហងអែងអាមុខងាប់ណាស់បងអងចលោដល់ចលោប្តីងាក់មុខមកអាយធ្វើអីអត់ទេខ្ញុំបក់មូសតា
ដឹងនេះប្រាប់យកបន់ទៅញោមអញ្ចឹងបានថាបន្តធម្មតាធម្មតាទេញោមធ្វើបន់ធ្វើទៀនហ្នឹងប្រឹងប្រែងទាំងអស់គ្នាតាមពិតអ្នកណាក៏ចង់បានប្តីល្អចង់បានប្រពន្ធល្អចង់បានកូនល្អដែរហើយចង់ឲ្យមានគ្មានអ្នកណាចង់ក្រទេមែនទេប៉ុន្តែនៅក្នុងផ្លូវធម៌លោកសំដែងថាអារបស់ដែលសុំមិនបានហ្នឹងវាមាន4ណាញោមសុំអាម៉េចក៏មិនបានដែរទី1សុំឲ្យមានទ្រព្យសម្បត្តិឲ្យមានទ្រព្យសម្បត្តិសុំមិនបានទេសុំអាម៉េចក៏មិនបានដែរបណ្ឌិតថាអញ្ចឹងសុំបានមែនឥឡូវបើគេទៅដល់វត្តខ្លះគេទៅសុំពីព្រះទៅសុំពីព្រះខ្លះទៅសុំកតុយលេខខ្លះទៀតទៅសុំព្រះអង្គហើយលេខស៊ីគួយឈ្នះមកព្រះអង្គគេនេះគេត្រូវតែគាត់ហ្នឹងមករោងហ្នឹងត្រូវតែគាត់ពីរអ្នកនេះគាត់និយាយទៅដូចគ្មានអំណោយទៀនទេញោមពីរហ្នឹងហ្នឹងគេនេះហើយខ្លះទៀតសុំអាម៉េចចំណែនអ្នកក្បែរផ្ទះព្រះអង្គហើយវាមានខ្លាំងណាស់ថ្ងៃណាមួយឲ្យវាលេយខុសព្រះអង្គហើយដល់បន់តែគេអលេមកលេយគេអលេយឯងហ្នឹងសុំថាឲ្យមានទ្រព្យសម្បត្តិសុំមិនបានទេមួយទៀតសុំឲ្យមានយុសកកើតមានដល់ក្រុមគ្រួសាររបស់ខ្លួនអាហ្នឹងក៏សុំមិនបានដែរមួយទៀតសុំថាកុំឲ្យឈឺកុំឲ្យមានរោគសុំមិនបានដែរទី4សុំថាបើងាប់ហើយទៅទេវតាសុំមិនបានទៀតហ្នឹងឯងមិនមែនចេះតែសុំទេអោទី1ដែលថាសុំឲ្យមានទ្រព្យសម្បត្តិសុំមិនបានទេតែបើធ្វើបានមិនចេះទៅវិញឥឡូវធ្វើយ៉ាងម៉េចបានចង់មានទ្រព្យសម្បត្តិលោកបណ្ឌបាទទៅក៏ចេះដាក់បាយទៅអ្នកសុំទៀនអ្នកអត់អ្នកគ្មានទេចេះតែឲ្យទៅហើយឯងចង់ឲ្យមានទ្រព្យសម្បត្តិបានស្អីស៊ីតែឯងស៊ីសល់បានឲ្យគេអាហ្នឹងក៏មិនស្រួលដែរញោមដូចប្តីដូចប្រពន្ធអីក៏ដោយយើងកុំចង់ធ្វើទៀនជាមួយអ្នកណាម្លេចឲ្យហើយម្លេចឲ្យឥឡូវប្រងឲ្យគេណាម្លេចឲ្យហើយយើងទុកហូបប៉ុណ្េះឯនេះទុកឲ្យគេឯងមិនអញ្ចឹងប្រមូលដាច់ភ្លើងញោមប្រមូលថាមកដាក់មកស៊ីសិនសល់ប្រហែលចាំឲ្យគេអាហ្នឹងមិនស្រួលទេនឹងគ្រាន់តែផ្ដាំផ្ញើចង់បានទ្រព្យសម្បត្តិត្រូវចេះឲ្យទៀនត្រូវចេះឲ្យទៀនហើយការឲ្យទៀននេះហើយដែលនាំឲ្យមានទ្រព្យសម្បត្តិឲ្យទៀននេះហើយដែលនាំឲ្យមានទ្រព្យសម្បត្តិបើសិនជាខ្វះការឲ្យទៀនក៏មិនមានទ្រព្យសម្បត្តិដែរអ្នកខ្សត់អ្នកក្រអ្នកគ្មានរោគតលុយចាយមិនបានដោយគេដោយឯងហ្នឹងញាតិញោមពិចារណាឲ្យមែនទែនអ្នកហ្នឹងគឺមិនដែលចេះគិតគូមិនដែលចេះខ្វល់ខ្វាយពីអ្នកណាទេចង់អ្នកណាអត់អ្នកណាគ្មានអីក៏មិនដែលគិតក៏មិនដែលគិតក៏មិនដែលអើពើរស់តែខ្លួនឯងចឹងទៅនឹងហើយដែលនាំឲ្យអនាគតឬក៏ជាតិនេះมันមានទ្រព្យសម្បត្តិมันមានអីច្រើនដូចគេដូចឯងអ្នកដែលគេធ្វើបន់ធ្វើទៀនញឹកយើងថាអ្នកនឹងក្រមិនមែនទេញោមអ្នកខ្លះធ្វើបន់ទៀនញឹកអត់ដែលក្រប៉ុន្តែអ្នកមិនធ្វើសតក៏មិនដែលឃើញមានទៅណាអ្នកខ្លះបន់ជួយដែរណាជួបអ្នកសុំទៀនឲ្យគេអ្នកណាកំសត់អ្នកណានេះឧបត្ថម្ភជ្រោមជ្រែងគេដូចបន់ឲ្យបច្ចុប្បន្នអ្ហ្មិចជូនកាលបានតែមួយថ្ងៃពីរ
មានគេផ្ញើលុយឲ្យ 3-400 អញ្ចឹងមកអញ្ចឹងហ៎ជួនកាលធ្វើបុណ្យអស់200,000អញ្ចឹងទៅសាប់ត្រូវទុយលេខ10,000លេខធំអញ្ចឹងហ៎ណាអានេះស្អាបុណ្យជួយជួនកាលធ្វើបុណ្យចង់ងាប់អញ្ចឹងទៅមកវិញប្តីដាក់ពីដៃទៅណាហ្នឹងក៏បុណ្យជួយដែរញោមព្រោះមុខយើងវាហើមណាអញ្ចឹងបានថាស្អាមានបុណ្យជួយទៅប៉ុន្តែខ្លះទៀតធ្វើបុណ្យដល់មកវិញជួបបញ្ហាទៅនិយាយថាអញឯងអញចង់លេងជឿបុណ្យធ្វើចង់ងាប់ឲ្យគ្មានបុណ្យនេះណាបុណ្យមិនជួយសោះប្តីវ័យរងថ្ងៃថ្ងៃណាក៏ទៀះថ្ងៃណាក៏ដាល់លេង3ដងលេងមិនដាច់ចិត្តមិនដាច់ណាប៉ុន្តែប្តីប្រពន្ធការឲ្យកំលេងគ្នាញោមមិនបាច់លេងទេបើយោថែមយោចុះអាត្មាបើសឹកទៅមានប្រពន្ធយ៉ាងអន់ក៏5ទៅ10ដែរញោមមិនយោទេមួយចុះបើយោនាងសនាងស្គមទុកឯណាចុះបើយោនាងសនាងខ្មៅទុកឯណាចុះយោនាងថត់នាងស្គមទុកឯណាចុះយោនាងវែងនាងខ្លីទុកឯណាចឹងយោទាំងអស់នេះចុះយើងឆ្អាតដែរមកយាយសើចមុខយាយនឹងក៏ម្ចាស់បើក្មេងនេះរត់តាមអាត្មាទាំងអស់នេះកុំចេះតាហ៊ានអូនកលស្ដើងពេកអើយចាំមើលនេះយាយប៉ិម្នៃក្រហមណែអញ្ចឹងបានថាសុំមិនបានទេសុំឲ្យមានទ្រព្យសម្បត្តិសុំមិនបានទេតែបើធ្វើបានធ្វើយ៉ាងម៉េចដូចអាត្មាថាលោកបានបាតអីចេះដាក់បាយដាក់អីហ្នឹងអាហ្នឹងឯងដែលនាំឲ្យមានទ្រព្យសម្បត្តិនោះហើយដល់ដាក់បាយបាតលោកដែរដែលហៅលោកឈប់គេនិយាយថាម៉េចដល់ពេលលោកពងអដើហៅលោកឈប់ហៅថាម៉េចនិគុនមន់អីមន់គង់មន់គង់ហ៎ឲ្យអង្គុយឲ្យអង្គុយដៃនិគុនមន់រងសិនរងនឹងឈប់នេះរងចាំហ្នឹងមន់រងសិនមាននិយាយខ្លះនិគុនមន់សគាត់សិនមន់លោកឲ្យងាប់ដល់សាយអ៊ី2អ្នកហ្នឹងហ៎មិនសួរអ៊ីនោះអ៊ីហ្នឹងស្រាប់មុខអ្នកនិយាយដើមប្តីចំដេគុនមន់សកុតលោកនោះឮតែមន់សកុតអីអញនៅទេអញទៅហើយប្រយចំមន់ឲ្យងប់ឡាននិយាយហ្នឹងមកយកកបាត់វាបថៅមកអីងប់ហ្មងគាត់វាមិនចេះចាស់ហើយមិនចេះណាដល់មិនចេះគាត់និយាយខុសដេគុនមន់សកុតសិនមន់លោកឲ្យងប់សិនណាដល់ស្មានតែស្អីគេដល់ឈប់ទៅមានណាយកបាយមកដាក់ហើយយកបាយមកដាក់បាយបាតលោកហ្នឹងខ្លះហ្នឹងដាក់បដើហ្នឹងនិយាយអូឡប់បដើហ្នឹងបើថាដាក់ទៅបាត់មកទៅពឹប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 ហើយចាំលោកបាត់បាតយើងនិយាយប្រាថ្នាចេះឯងមិនអញ្ចឹងដាក់មកសភាដួសមកសភាអើយសូមអតិបនកសលជូនដល់យោដងយតាយតកាដៃចែកឋានទៅកាន់បរាលោកហើយសូមឲ្យខ្ញុំកណារស៊ីមានបានចាក់ជុំអីណាមួយទៅអត់ដោះមកសវេទៀតឲ្យអាកូននៅណានៃរស់ស៊ីមានបានព្រះអង្គអើយជួយទៅហើយម្ហូបអត់ឆ្ងាញ់ទៀតសាច់ពោប្រៃដូចអំបិលបដៅក៏ហាយយាយនឹងចៅវៃមកកម្រោបបាតអីហ្នឹងដាក់ទៅនៅស៊ីម៉ោងនៅនឹងដាក់ព្រឹបព្រឹបព្រឹបអត់ឯងនៅធ្វើអូកាឡាចង់ញ៉ែលោកអីហ្នឹងស្អប់អ៊ំម៉ែអត់បានមែនដល់ចាស់ហ្នឹងហើយដាក់ឲ្យព្រឹបព្រឹបអត់អីខ្លះទៀតនោះអាត្មាប្រាថ្នាឲ្យមានឲ្យបានអាលឹកគាត់ប្រហែលប្រពន្ធបាទលោកអាលឹក
ប៉ុន្សាមុនដាក់ធុំអញ្ចឹងដែរឲ្យកូនសិស្សយូរវាស៊ីដាច់មាត់ដល់ឲ្យស្អែកឡើងតបអានៀបបានមួយទៀតមកប្រែឲ្យឈប់យូរហើយអញយូរម្ដងព្រោះឲ្យស៊ីដាច់អស់ហើយសាមុនដល់កើលបងឲ្យកណែអំឲ្យគេថាបាយអញយូរខ្លួនអញដាច់ដៃចោលព្រោះវាស៊ីដាច់ម្ដងហើយដល់ដល់វត្តហើយពេលទៅដល់ពុះម៉ាសាផ្លែកក្តៅមកហ្នឹងពុះជ្រុលបើសិនខ្ញុំមិនតាន់ពុះយកទៅបោកបុកផ្ទះយាយហ្នឹងមកដាក់អាលឹកលោអត់ចេះភ្លក់សិនអត់អត់ចេះមើលថាហ្នឹងផ្អែមផ្អែមអត់លឿងធំដែរម៉ែហើយប៉ុនបាតលោកអូយយួរតងហ្នឹងអាណាក៏មិនអោយកាន់ទេកូនសិស្សហ្អែងមិនចង់កាន់អញមិនអោយកាន់ទេព្រោះស្លែកវាស៊ីដាច់ហ៎ទៅដល់នោះទុកបាតទុកស្រាក់យាយយកក្បတ်អោយថ្មយជីពុះខ្វោកម៉ែសរស្លែកដល់ភ្លក់មើលសាផ្លឹកអំបិលក៏មិនដាក់អោយគ្នាទៀតអើអញ្ចឹងបានថាញាតញោមការធ្វើទៀតហ្នឹងនាំឲ្យយើងមានទ្រព្យសម្បត្តិដែលអ្នកខ្លះរត់ទៅលុយចាយគ្មានហ្នឹងមិនដែលឲ្យទៀនណាសោះហ្នឹងអាគេអត់ក៏មិនដែលជួយគេអាគេខ្វះខាតក៏មិនដែលឧបត្ថម្ភគេយើងមានតិចឲ្យតិចមានច្រើនឲ្យច្រើនបើឲ្យអ្នកឲ្យក៏អញ្ចឹងដែរបើយើងឲ្យទៅស្ងាត់មាត់ស្ងាត់ស្ងៀមអាហ្នឹងចេះឲ្យបើថាឲ្យហើយនិយាយដើមថ្ងៃក្រោយងាប់ក៏កុំចូលបន់ដែរអញ្ចឹងហ្នឹងមកមិនមែនចេះឲ្យឲ្យទេបើឲ្យហើយនិយាយត្រឹមត្រូវអានឹងឲ្យបើថាឲ្យនិយាយឆ្លើយមិនបាច់ឲ្យដល់ប៉ុន្តែចង់បញ្ជាក់ថាសុំឲ្យមានបានហ្នឹងសុំមិនបានទេណាបើចង់មានបានធ្វើបន់ឲ្យទៀនកប់ទុកក្នុងពុទ្ធសាសនាកសាងសាលារៀនទីពេទ្យវត្តអារាមអីចឹងទៅផ្លូវថ្នល់ជីកដូងជីកស្រះនឹងសត្វបន់ឲ្យញាតញោមមួយទៀតសុំឲ្យមានយុស័កថ្កុំថ្កើងក្នុងសង្គមគ្រួសារខ្លួនឯងអាហ្នឹងក៏សុំមិនបានដែរតែបើធ្វើបានធ្វើយ៉ាងម៉េចចង់បានយសៈខ្ពង់ខ្ពស់មុខមាត់ខ្ពង់ខ្ពស់កុំចណែនគេទៅតែចណែនគេមិនបានយសៈខ្ពង់ខ្ពស់នៅក្នុងចូលកម្មវិភាំងកសោត3ដកលេខ28ទំព័រ54ហេតុដែលនាំឲ្យមានយសៈហេតុដែលនាំឲ្យអត់យសៈជាគូមួយគេមានយុស័កខ្ពង់ខ្ពស់ដោយសារគេមិនចំណែនចង់និយាយថាឃើញគេធំគេអីហ្នឹងយើងត្រេកអតាមគេឃើញទេត្រេកអដែលគេបានខ្ពង់ខ្ពស់ឃើញទេអាហ្នឹងអាណាគាត់ទៅបានធំដូចគេដែរហើយមួយទៀតដោយសារតែឯងគេឡើងក្រោយឯងមកគេឡើងធំឯងមុនគេមិនបានធំនៅតែកប៉ិកកប៉ុកអដែលជួនកាលនៅរះសាមញ្ញអដែលមិនបានធំសោះដោយសារទោសនៃការចំណែនគេទោសនៃការចំណែនគេដេកតែចំណែនមិនបាច់ធ្វើអីដឹងអំបិលមកចំណែនឃើញគេមានដាក់ប្រដាសាគេឃើញគេក្រមានអសោយពេបជ្រាយគេអាហ្នឹងដឹងអាកុនហ្នឹងអញ្ចឹងធ្វើចិត្តឲ្យល្អឃើញគេមានជួយអស់ឃើញគេក្រជួយអណិតមួយទៀតសុំថាកុំឲ្យមានរោគអាហ្នឹងក៏សុំមិនបានដែរឃើញទេបើសិនជាយើងអត់រោគពេទ្យក៏គ្នាងាប់ដែរព្រោះពេទ្យរាល់ថ្ងៃរស់ដោយសារមានអ្នកជំងឺឃើញទេរោគដោយសារអ្នកជំងឺតែមើលចុះមើលឡើងពេទ្យក៏ងាប់យើងក៏ងាប់ងាប់ដូចគ្នានេះអញ្ចឹងបានថាជំងឺនឹងវាត្រូវតែមានអញ្ចឹងបាទអាត្មាចេះឆ្ងល់ដែរពេលគេឈឺពេទ្យចាក់គេចុះដល់ពេលពេទ្យឈឺបានណាចាក់ឲ្យណាញោមនៅពេលគ្នាគាត់អូអញ្ចឹងបានเจ็บអញ្ចឹងបានពេទ្យមិនសូវឈឺនឹងស្មានដល់ពេលឈឺខ្លួនឯងបូមសារ៉ាងឲ្យចាក់ខ្លួនឯងគេថាកបិតដែលចិត្តដងឯងមែនទេបានកបတ်ចិត្តដងឯងបានតែដោះដងចេញទៅកាន់តែផ្លែចិត្តបានទៅអាហ្នឹងវាត្រូវតែចិត្តអញ្ចឹងសុំថាកុំឲ្យមានរោគសុំមិនបានទេ
ញាតិញោមដឹងទេហេតុអ្វីដែលមនុស្សយើងចេះតែមានរោគនៅក្នុងបៃតងលេខ28បច្ចៈអដែលមានរោគតិចមានរោគច្រើនជាគូមួយមានរោគតិចបានតែគេឈឺតិចមិនសូវឈឺច្រើនដោយសារគេមិនបានបៀតបៀនអ្នកដទៃយើងប្រកែឈឺមួយឆ្នាំមួយឆ្នាំលួយប្រហមកបានតែទប់ជំងឺនឹងឈឺមិនបាត់សោះធ្វើបុណ្យអាម៉េចក៏មិនបាត់ដែរឈឺរហូតមួយឆ្នាំចង់7ខែគ្រាន់តែឈឺប៉ុន្តែនិយាយតាមផ្លូវធម៌គឺដោយសារយើងបានបៀតបៀនអ្នកដទៃបៀតបៀនស្អីធ្លាប់វាយដំច្រំធាក់មនុស្សសត្វធាតឲ្យគេបានទុកឲ្យគេមានជំងឺម្លោះហើយផលហ្នឹងវាហុចមកយើងវិញគឺឈឺនឹងឯងអញ្ចឹងហីតើវៃសត្វវៃធាតអីហ្នឹងសម្លាប់សត្វសម្លាប់អីហ្នឹងអាយុខ្លីហ្នឹងមកយកល្អអំបិលទៅដល់លោកទេរឿងហ្នឹងមានពូមួយគេស្រែកមកនិយាយមកឲ្យឯងសម្លាប់អញ្ចឹងលោកហ្នឹងឆាន់អំបិលអីរាល់ថ្ងៃតែទេអាត្មាអំបិលក៏ឆាន់អំបែងក្បឿងក៏ឆាន់ឲ្យតែញោមឯងហូបកើតលោកឆានកើតទៅទាំងអស់បើលោកគ្រាន់តែប្រាប់ថាហ្នឹងវាបាបចេញចុះឲ្យយើងធ្វើអីធ្វើទៅរឿងរបស់យើងហ្នឹងតែបើយកអំបិលប្រគេនអាត្មាក៏មិនឆានបើមហូបស្អាខ្លាញ់អត់សាច់ក៏មិនឆានបើឆ្ងាញ់អាហ្នឹងឆានហើយដល់មិនស្រួលញោមខ្លះគាត់ថាអីដូចគុណនេះរបស់លោករហូតតែឆ្ងាញ់ញោមឯងរហូតតែឆ្ងាញ់ដូចគ្នាហ្នឹងដូចអាត្មាថាហ្នឹងការគេវិញចោល20រៀលតែអត់សាច់មិនស្រួលនិយាយដើមពេញផ្លូវដូចគ្នាឯចោះតម្រំលោកស្អីគេស្រុកឥឡូវលោកចង់ឆ្ងាញ់ចូលហាងតិចតួចរិះគុណលោកទៀតធ្វើដូចលោកទៅឆានជាពាក់អាមនុស្សឲ្យលួយដល់ដៃសោះហ្នឹងធ្វើដូចលោកឆានជាពាក់ហើយបើថាម៉ោង1ម៉ោង2ទៅមិនថាទេអាម៉ោងបាន10ម៉ោង10សោះហ្នឹងហើយដល់ហើយលោកចូលហាងចូលអីលោកនេះមិនត្រឹមត្រូវទេមិនគោរពវិន័យទេចូលតែហាងចោះត្រង់ខ្លួនឯងចូលរហូតមិនថាផងអបាញ់មិនស៊ីបាយផ្ទះទៅចូលហាងរងាប់ស្អីយោហើយលោកនោះបាយវត្តនឹងឆ្ងាញ់ហើយបើនិយាយជីវត្តអាត្មាចិត100ហើយអាយុគាត់ថាខោមដែលបោកទឹកហ្នឹងចិត្តបលាយហើយយកដៃមកទាញជូតចិត្តបលាយយកដៃមកទាញជូតគាត់ឃើញឆ្អែតបាត់អាចឹងគ្នាមោហាងឆ្ងាញ់មោពោះកោទឹកប្រហុកអីចឹងហ៎ដល់គ្នាចង់ឆ្ងាញ់និយាយដើមគ្នាអីលោកនេះពោះលោករហូតតែឆ្ងាញ់ត្រង់ខ្លួនឯងបើអត់ឆ្ងាញ់សើបោកឆ្នាំងចោលរាល់ថ្ងៃខឹងប្រពន្ធវាយប្រពន្ធទៀតអាយតងលោកស្អីគេមួយឆ្នាំមួយខែបានឆ្ងាញ់ម្ដងហ្នឹងអាម៉េចអញ្ចឹងມັນតែគ្មានចេះគិតសោះស៊ីខ្សែលើលោករហូតលោកມັນចង់និយាយដើមខ្លួនឯងការ៉ាអូខេចូលសឹងរងថ្ងៃលោកមិនថាផងលោកມັນយ៉ាងណាអាយ៉ាមញោមនេះធ្វើអីជុំមញោមម្ចាស់បុណ្យនេះតែផ្សងខ្សែប្តីគាត់ទៅញឹកគាត់អូថាចំមកចូលរួមត្រីអស់ហងញោមអើតែមិនធ្វើទៅឲ្យតែសុបាយនឹងវាអញ្ចឹងដែរមនុស្សប្រុសណាដូចប្រុសណាអាសត្វទៅលើសនឹងហ៎បើឡូវនៅប៊ូសិនទៅធ្វើមិនណាថាវើកាន់ជើប្រុសប្រុសព្រោះអាត្មាក៏ប្រុសអោអាត្មាក៏ប្រុសដល់អញ្ចឹងទៅគាត់ទៅមានមនុស្សប្រុសទេញោមចិត្តនឹងកាលពីក្មេងរហូតក្មេងចិត្តងប់នៅរហូតក្មេងដែរដែលប្រែប្រួលចិត្តទេចិត្តនឹងហ៎ហើយស្មោះត្រង់ណាដូចអាត្មានេះវិញនាងណាបានសំណាងហើយញោមស្មោះត្រង់មកជាតិនេះស្រឡាញ់តែស្រីហើយបើខ្ទួយអត់ត្រូវជាតិមួយអាត្មាតែបើស្រីស្រឡាញ់អាហ្នឹងសាក់ទៅវិញឥឡូវក៏ស្រឡាញ់ដែរក៏ស្រឡាញ់ដែរឥឡូវហ្នឹងក៏ស្រឡាញ់ក្នុងលក្ខណៈរាប់អានអញ្ចឹងណាធម្មតាអញ្ចឹង
ហើយបើអនាគតយើងវាមិនតាន់គិតទេព្រោះឥឡូវនេះនៅសំងំបួសសិនទៅនឹកឃើញថាសង្គ្រោះញាតញោមសិនព្រោះបើយើងសឹកទៅញាតញោមខ្លះគាត់ស្ដាយមកជាពិសេសយាយយាយហ្នឹងស្ដាយអើបានថ្មនៅគាត់បានទេសគាត់ស្ដាប់ចឹងទៅប៉ុន្តែបើយើងចាញ់បញ្ញាគាត់យើងមុខជាដាច់ពូជដែរមានយាយខ្លះគាត់ចេះណាគាត់ស្ដាប់យើងសប្បាយចិត្តចឹងទៅគាត់បញ្ជោយើងគាត់ថាដេចគុណអើយឆាចោលទៅមួយជាតិហ្នឹងឬគាត់ថាចង់សឹកចង់អីណាចាំកណាងាប់សិនហើយយាយខ្លះមិនងាយងាប់ទេមិនងាយទេយាយខ្លះលេងកៅ6បើហ្នឹងនៅដើរព្រិលយាយដើមកូនខ្លួនឯងព្រុសហើយប៉ះគាត់ស្លាប់120អីឯងសឹកចិត្ត7មីនាយោឯងມັນបិលអដែលចឹងមែនទេយប៉ិມັນចាញ់បោកយប៉ិហ្នឹងទេដល់ពេលដល់វេលាទៅសិនណាយកប្រពន្ធបានកូន3 4ចាំបបុសវិញអាហ្នឹងវាអញ្ចឹងញោមខ្លះហ្នឹងបញ្ចោអញ្ចឹងបញ្ចោដល់បុសយូបុសយូត្រង់កូនគាត់ប្រុស5ឲ្យយកប្រពន្ធទាំងអស់អត់មានឲ្យអាណាបុសមួយសោះហើយឲ្យឯងបុសបុសងាប់ម្លោកចង់ឲ្យឯងអត់រហូតមិនបានអាត្មាមិនដែលដើរកលាក្រោមនេះកុំចេះហ៊ាននឹងអញ្ចឹងណាអារឿងបួសអារឿងសឹកអារឿងស្លាប់នេះវាសិតតែអន្ទៀងដូចគ្នាញោមដោយការបួសហ្នឹងនិស័យមានចង់បួសបួសបដ ாய் គេណាដល់អស់និស័យចង់សឹកសឹកបដ ாய் ហើយមានអ្នកខ្លះហ្នឹងខឹងលោក លោកខ្លះទេសនាល្បីល្បាញអញ្ចឹងទៅដល់គ្នាសឹកជេរគ្នាបដ ாய் អារបលកាច់សឹកប្រាប់អញខំគោរពអញខំស្រឡាញ់ឥឡូវវាសឹកបាត់អារបលកាច់អាយុខ្លីអ៊ីអ៊ីគេរកកន្លែងសំណុកគេរកកន្លែងស្រួលណាគេចង់បានប្រពន្ធដែរណាអូចង់ឲ្យគេនៅងាប់លោកអញ្ចឹងគំនិតអន់នេះអន់អន់ចឹងអាចគោទៀតនិយាយចេញមកអាគេសឹកយកប្រពន្ធជេរគ្នាត្រង់កូនខ្លួនឯងនេះហូតអាខ្លះកាមួយឆ្នាំ2អាខ្លះអាយុវា20ប្រពន្ធវា3ហើយត្រង់គេឲ្យគេនៅបួងងាប់លោកអូស៊ីខ្សែលើមកមែនអត់បានទេកុំធ្វើអញ្ចឹងដល់ដល់លោកគ្នាឯងនឹងមានមួយអង្គលោកប្រាប់អាត្មាអើយកណាដូចមិនចង់ហ៊ានសឹកទេឥឡូវព្រោះយើងធ្លាប់បួសធ្លាប់ទេសធ្លាប់អីចឹងសឹកទៅខ្លាចគេថាខ្លាចគេនិយាយដើមដល់អាត្មាថាបើកណាវិញអត់ខ្វល់នៅលោកទេសល្បី25ខែតក្រុងហ្នឹងក៏ដោយតែត្រូវពេលដល់ពេលសឹកយកប្រពន្ធសឹកនិស័យយើងអត់ថាសឹកយកប្រពន្ធសឹកខ្លាណាជេរអាណាថាបើវាជេរវាថាជេរវាវិញនោះវាមិនវាមិនដែលគ្រាន់តែអញ្ចឹងខឹងគេដែរវាមិនដែលអានេះជារឿងរបស់គេទេញោមយើងកុំខឹងគេវាធម្មតាបុថុជនប្រែតជនអ្នកក្រាស់ដោយកលេសដូចគ្នាអត់មានណាមួយទៅអត់មានកិលេសទេកិលេសលោភៈទោសៈមោហៈហ្នឹងគឺវាមានតែទាំងអស់ហ្នឹងអ្នកបួសក៏មានអ្នកមិនបួសរត់តែមានទៀតអាហ្នឹងវាអញ្ចឹងណាឥឡូវនេះយើងចូលមកដល់រឿងរ៉ាវយើងបន្តិចដោយសារបន់នេះបន់100ថ្ងៃផងដោយសារតែកូនចៅទាំងឡាយបាននឹកដល់គុណរបស់លោកឪពុកចាអ្នកម្ដាយនោះណានេះអ្នកម្ដាយអញ្ចឹងនៅម៉ែណាស្លាប់ឪលោកឪពុកគាត់បានលះលោកនេះទៅកាន់លោកខាងមុខមិនដឹងទៅម្ដុំណាទេញោមមានដឹងគាត់នៅម្ដុំណាទេ
កដាក់បាយហូបនឹងក្រែងឲ្យគាត់ទេអាត្មាមិនដឹងនំម្ដុំណាដែរព្រោះមានញោមខ្លះគាត់ថាដេកគុណធ្វើនឹងដឹងអត់បានដល់ឪកណាម៉ែកណាទេតែអាត្មាមិនដឹងដែរអានឹងទោសាក់ងប់សិនមិនដឹងតែបើនៅរួមអស់គ្នាណាដឹងអីមិនបើដឹងដឹងអីចេះដឹងហូបណាឆ្ងាញ់ហូបណាមិនឆ្ងាញ់អានឹងដឹងព្រោះយើងបានភ្លួណាហើយចង់ដឹងតែធ្វើទៅបានបានអីមិនមិនដឹងដរគេបច្ចន់រូបបច្ចន់រូបបច្ចន់ត្រៈអរិយឯណាគេនោះអញ្ចឹងបានថារឿងនេះយើងស្មានមិនបានទេញោមព្រោះអារឿងដល់ក៏យើងមិនដឹងអាមិនដល់ក៏យើងមិនដឹងយើងនិយាយមិនបានប៉ុន្តែយើងអាចពិចារណាទៅតាមអវ័យដែលយើងអាចគិតកាលដែលយើងនៅរស់កាលដែលគាត់នៅរស់តើគាត់បានធ្វើអីខ្លះយើងពិចារណាខ្លួនយើងទៅប៉ុណ្ណឹងដឹងអញ្ចឹងដូចយាយខ្លះគាត់ចំណាំសួរអាត្មាថាចុះកណាកឋិនគាត់ធ្វើហើយបច្ច័យ4ក៏កូនធ្វើហើយចំណានបជនក៏កូនធ្វើហើយអញ្ចឹងបើកណាស្លាប់ទៅកណាទៅឯណាអាណាទៅដឹងជួនកាលឯងធ្វើល្អឲ្យនិយាយឲ្យគេស្ដាប់ចុះអាត្រង់ខ្លួនឯងជេរគេពេញភូមិមានបាននិយាយប្រាប់គេទេនិយាយខ្លះអត់មានអាណាខឹងខឹងមន់ទេបងជេរមន់សម្ិតកោហែកឲ្យធ្វើដូចមន់នឹងនឹសមាននិយាយមួយនោះជេរឆ្ងាញ់មកញោមនៅកូរីវងពងហាលហាលស្រូវមន់វាស៊ីគាត់ក៏វាឈើគាត់ថាហ៊ឹងឯងដើរតាស៊ីបោះគេខ្លួនក្មេងអត់ចេះរស់ស៊ីដើរតាស៊ីស៊ីបោះគេហ្នឹងហើយធ្វើដូចមន់នឹងស្ដាប់ឯងនិយាយបាននិយាយហើយមុខដូចយាយនេះយាយព្រមនេះចឹងស្តៀងយាយនេះមុខស្តៀងគ្នាហ្នឹងញោមនេះប្រញាប់តាផ្អើលណាចឹងបានអើយដល់ហើយអត់មានអាណាខឹងតែខឹងមន់វិញអាត្មាដេកតែឆ្ងល់ហើយចឹងមានតែខ្លះទៀតគាត់ទៅជ្រូកគេចោះស្រែបន្តិចកាត់ជ្រូកគេឡើងចេញពវៀនមកក្រៅឯងគិតបើមើលហើយខ្លួនមនុស្សទេបើថាវាចូលវាអីចឹងទៅប្រាប់ម្ចាស់នេះអុយជ្រូកអីឯងនេះមេមួយនេះមកចោះស្រែខ្ញុំឥឡូវចងឲ្យជាប់ប្រយ័ត្នខ្ញុំប្តឹងព្រោះរបស់អីឯងនិយាយអញ្ចឹងទៅក្រាន់អានោះអត់មានប្រាប់ម្ចាស់ទេទៅដល់កាត់របស់គេចេញពវៀនមកបើអាត្មាថាសង្ស័យអាហ្នឹងពូជជ្រូកមិនស្រួលបានបខឹងជ្រូកអញ្ចឹងអាខ្លះទីអត់មានខឹងឆ្កែណាទៅខឹងស្អីឆ្កែហ្នឹងបើគ្នាឆ្កែទៅហើយអញ្ចឹងបើឯងខឹងឆ្កែវាឯងឆ្កែដែរអញ្ចឹងបើចាំមនុស្សនោះវាពិបាកមែនទេដល់អញ្ចឹងដល់ថ្នាក់ខ្លួនជាមនុស្សដល់ទៅខឹងសត្វវិញអាត្មាមិនយល់ដែរកន្លែងហ្នឹងដល់អាចម្រៀងគេថាមិនយល់ទេអញ្ចឹងណានិយាយមិនក៏ណាមិនយល់ទេអញ្ចឹងបានថានេះគ្រាន់តែឲ្យញាតិញោមគិតទាំងអស់គ្នាអញ្ចឹងយើងអាចពិចារណាខ្លួនយើងបានថាកាលនៅរស់យើងបានធ្វើស្អីខ្លះបើធ្វើអំពើល្អច្រើនយើងដឹងហើយឪពុកយើងក្តីម្ដាយយើងក្តីទាំងយើងក្តីមិនទៅកាន់កន្លែងអាក្រក់ទេបច្ចុប្បន្នសុខខੰអាយតੰសុខវិបាកੰចង់និយាយថាបើបច្ចុប្បន្នបានល្អបានសុខទៅបរលោកក៏បានល្អបានសុខបច្ចុប្បន្នទុក្ខੰអាយតੰទុក្ខវិបាកੰបើលំបាកបច្ចុប្បន្នទាំងហើយទៅបរលោកក៏មិនប្រកាសថាសុខលំបាកអដែលអ្នកខ្លះប្រព្រឹត្តចោលប្លន់ចោរកម្មប្រព្រឹត្តអាក្រក់បច្ចុប្បន្នអ្នកស្រុកអ្នកភូមិគេស្អប់គេខ្ពើមហើយកុំថាអ្នកនឹងល្អបច្ចុប្បន្នគេអាក្រក់ដាច់ខ្យល់ទៅស្លាប់នរកប្រែតអដែលអត់គេចរួចទេអានឹងវាអញ្ចឹងណាមួយទៀតបច្ចុប្បន្នទុក្ខังអាយតੰសុខវិបាកังជួនកាលគ្នាប្របាកបច្ចុប្បន្ននោះនឹងប្របាកណាប៉ុន្តែគ្នាចេះធ្វើល្អច្រើនដែរដូចអ្នកខ្លះគេថាម៉េចធ្វើបន់ដែរគាត់នឹងក្ររហូតប៉ុន្តែបន់នឹងវាអត់បាត់ទៅណាទេគេណា
បច្ចុប្បន្នយើងក្រមែនតែបនយើងធ្វើសម្រាប់ប្រាក់លោកឯណោះអញ្ចឹងបច្ចុប្បន្នវាទុកយើងប្របាក់បន្តិចប្របាក់មើលបន្តិចដល់ទៅពេលដាច់ខ្យល់ទៅមានឯណាមានទៅកន្លែងអាក្រក់ណាកន្លែងល្អដែរហ្នឹងសុគតិសុអីចឹងទៅមួយទៀតបច្ចុប្បន្នសុខังអាយតង្គទុក្ខវិបាកង្គចង់និយាយថាអ្នកខ្លះសុខបច្ចុប្បន្នតែវេទនានៅប្រាក់លោកសុខបច្ចុប្បន្នណ៎មិនអានតែខ្លួនឯងមានលុយមានកាក់បនទៀនអត់ដែលធ្វើសុខបនទៀនមិនដែលធ្វើសុខមិនខ្វល់ខ្វាយពីរឿងសិលរឿងបនរឿងទៀនរឿងសង្គ្រោះកំសត់ទុរគតសពគ្រប់បែបយ៉ាងទាំងអត់ខ្វល់ឃើញអ្នកធ្វើបនមានរិះគន់គេទៀតធ្វើចាញ់បោកទៅលោកចាញ់បោកតាចាណែវាចេះទៅវិញអញមិនធ្វើបនហ្នឹងមិនអញមានទេអញមានប៉ណ្ណកុំភ្លេចណាសុខចម្រើនតែបច្ចុប្បន្នហ្នឹងទេណាដាច់ខ្យល់ទៅអ្នកឯងវេទនាហើយអាហ្នឹងដូចចំនួនពុទ្ធកាលដូចរឿងអនន្តសិទ្ធិហ្នឹងអនន្តសិទ្ធិហ្នឹងគឺជាអ្នកមានអ្នកមានចំនួនពុទ្ធកាលគិតទៅកលាស់ខែបដៅកូនម្ដងកូនរបស់គាត់កលាស់ខែបដៅម្ដងកលាស់ខែដល់បដៅកលាស់ខែបដៅមិនបដៅដល់កូនទ្របសម្បត្តិកុំចេះតែឲ្យញ៉ែញ៉ៃកុំចេះតែធ្វើបន់ឲ្យញ៉ែញ៉ៃត្រូវសំដោយសត្វកាឌីវាពំដីពំចុះពំឡើងបានតបុកហើយទ្របសម្បត្តិយើងក៏អញ្ចឹងដែរបើសិនជាយើងចេះឲ្យគេដូចឆ្នាំបតក់ភ្នែកបតក់បាត់តំណក់បាត់តំណក់បាត់តំណក់បន្តិចទៅអស់លីងទ្របយើងក៏ដូចគ្នាមិនបដៅកូនឲ្យចេះធ្វើបន់ឲ្យបដៅកូនឲ្យកំណាញ់អញ្ចឹងណាមានម៉ែអូឥឡូវអញ្ចឹងដែរតាមុខដូចយាយយាយម្ដុំហ្នឹងទេប៉ណ្ដឹងយាយមួយណាសង្ស័យអីមួយហ្នឹងហ៎មិនទូលបដៅកូនអញ្ចឹងតាធ្វើបន់ធ្វើទៀនណាកុំធ្វើច្រើនច្រើនពេកបន្តិចបន្តិចបានហើយហើយបើគេមកចំផ្ទះឲ្យចូលក៏បើគេនិយាយដើមដាក់200ទៅហើយទុក300ដាក់សាធរអានេះឧទាហរណ៍ណាបដៅកូនបដៅឲ្យកំណាញ់និយាយកាត់កាត់ដល់ឡាពេលអានន្តសិទ្ធិនឹងងាប់ទៅគ្នាវាអត់បន់ញាតញោមមិនបានតកើតកន្លែងល្អឯណាកើតក្នុងតកូលច័ន្ទឌៀលតកូលច័ន្ទឌៀលនឹងតកូលថោកទៀតអញ្ចឹងចំនួនព្រះនឹងវាមានពាក្យសាមញ្ញគេនិយាយថាភូមិនឹងគេហៅភូមិថោកទៀតភូមិមនុស្សថោកទៀតចាន់ដៀលគឺថោកទៀបហ្នឹងហើយមកភូមិហ្នឹងមកពាន់គ្រូសាគេថាថោកទៀបទាំងអស់និយាយថាតាអត់ក្រគឺថោកនិយាយអញ្ចឹងហ្នឹងមកដល់អញ្ចឹងទៅគេទៅមកពាន់គ្រូសាណាកាលដែលអានន្តសិទ្ធិមិនតន់ទៅចាប់ជាតិនៅហ្នឹងពាក្យសម្ញថាមិនតន់ទៅចាប់ជាតិនៅហ្នឹងអ្នកភូមិមកពាន់គ្រូសាហ្នឹងសុំទានគេក៏បានស៊ីឈ្នួលគេក៏បានខ្ញុំគេក៏បានហូបគ្រាន់ណាននសិទ្ធិមនុស្សចង្រៃមួយចូលទៅនៅក្នុងពោះស្រីម្នាក់ហ្នឹងមកពាន់គ្រូសាហ្នឹងចាក់កតុយលេខខុសអស់អត់និយាយលេងមកពាន់គ្រូសាហ្នឹងខ្ញុំគេក៏មិនបានឈ្នួលសុំគេក៏មិនបានឆ្អែតថាវេទនាអីវេទនាមែនទេតាំងយមោះញោមអាត្មាចង់ផ្ដាសាយឃើញមុខយាយចាស់ចាស់នេះរត់ទៅតាំងយមោះទៀតវិលមុខអីវាឈឺយមោះអីហោអួតស្អីគេនិយាយស្អីគេនិយាយវល់វល់យ៉ាងនិយាយប៉ិនេះចេះម៉ែលោកមែនអត់ទេនិយាយឲ្យតលាន់នោះតែស្ដាប់មិនបានសើចឲ្យជាប់សិនអត់ទេចាំនិយាយគ្រាន់ណាមនុស្សចង្រៃនឹងទៅមួយវត្ត1000គ្រូសាស៊ីឈ្នួលគេក៏មិនបានកំរៃអាផងគេឲ្យឈ្នួលគេឲ្យអាផងគេឲ្យថ្លៃក៏គេមកឲ្យអរដងសុំទានគេបានឆ្អែតបានសល់ឥឡូវទៅសុំគេអត់បានទៀតដោយសារអីដោយសារមនុស្សចង្រៃមួយអញ្ចឹងមេភូមិគេនេះគេចម្រាញ់គេគិតថាចំក្នុងភូមិយើងនេះកើតស្អីអីចេះវ៉េបានដូចខុសប្លែកធម្មតាមកម៉េចអញ្ចឹងគេមិនទុកចិត្តគេគិតថាប្រហែលជាមានមនុស្សចង្រៃថាអញ្ចឹង
ដល់អញ្ចឹងទៅគេម្លេចភូមិនោះពុះជា2អាខាងកើតផ្លូវ500អាខាងលិចផ្លូវ500អញ្ចឹងអាខាងកើតផ្លូវ500នេះដែលមិនមានអានន្តៈសិទ្ធិនៅក្នុងហ្នឹងគេរកស៊ីបានធម្មតាដោយដើមតែអា500ដែលមានអានន្តៈសិទ្ធិក្នុងពោះនេះអត់បានស៊ីដែរអញ្ចឹងអ្នកស្រុកគេចម្រាញ់ទៀត10គ្រួសារ20គ្រួសារ100ដេញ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 ចុះអស់អាលីងនៅសល់ឯងម្នាក់ឯងបានគេដឹងថានាងនឹងចង្រៃដោយសារនាងនឹងបានចង្រៃតាមពិតម៉ែមិនចង្រៃទេមកពីអាកូនចង្រៃឃើញអត់បនចង្រៃមនុស្សអត់បនចង្រៃយ៉ាងម៉េចសូម្បីតែអា500គ្រួសារហ្នឹងគេចម្រាញ់ទៅនៅសល់មួយគ្រួសារមួយនៅមួយកូនក្នុងពោះអាណិតម៉ែនឹងទៀតកូននឹងនៅក្នុងពោះម៉ែទៅខ្ញុំគេក៏មិនបានទៅសុំគេក៏មិនបានស៊ីវេតនាសពគ្រប់ដល់កូននឹងកើតមកកូននឹងកើតមកចេះដើរទៅសុំគេឲ្យកូននឹងទៅតាមសុំអត់បានស៊ីទៀតអ្នកវាចង្រៃដល់ថ្នាក់ហ្នឹងអញ្ចឹងមកថាមនុស្សចង្រៃគឺមនុស្សអត់បន់ហ្នឹងហ្មងតើអត់បន់គឺចង្រៃចង្រៃមហាចង្រៃដល់អញ្ចឹងទៅម៉ែនោះគិតម៉ែថាកូនអើយកូនឯងដើរតាមម៉ែម៉ែដើររោគអីមិនបានហូបទេឥឡូវកូនឯងដើរតាឯងកាន់បែងមួយអញ្ចឹងអំបែងអំបែងចានយើងបែកអីចឹងមិនវិញធំអញ្ចឹងណាកូនឯងកាន់មួយទៅកូនឯងទៅសុំផ្លូវផ្សេងទៅម៉ែសុំផ្សេងណែដល់អំបែងគ្នាម៉ែបានហូបវិញប៉ុន្តែក្នុងកាពីបញ្ជាក់ថាអនន្តសទ្ធិនឹងចាំជាតិដឹងខ្លួនឯងពីមុនជាសទ្ធិបើឥឡូវមិនមែនសទ្ធិទេណាហើយមនុស្សអត់បុននឹងវាចង្រៃហើយអាក្រក់ទៀតចូលលក្ខណៈញោមមកដូចអារបៀបជ្រូកគេខ្វាយហើយអញ្ចឹងមុខឡើងកាពីងកប៉ោងមិនមែន3សាយអានោះចូល7សាយវិញអាក្រក់មែនទេហ្មងមិនធម្មតាទេមនុស្សចង្រៃអត់បុនចង្រៃបដ ாய் ប៉ុន្តែចាំជាតិដល់ម៉ែថាកូនឯងដើរផ្លូវផ្សេងម៉ែដើរផ្លូវផ្សេងនោះដើរទៅចំផ្ទះកូនរបស់សិទ្ធិនេះឈ្មោះមូលសរីមូលសរីនេះជាកូនបកើតដល់ចាំផ្ទះដើរទៅដល់ដើរទៅអ្នកបំរើដើរចូលទៅក្នុងផ្ទះណាហើយកូនគេវាខ្លាចចុះគាត់ដឹងថានឹងផ្ទះរបស់គាត់ប៉ុន្តែផ្ទះគាត់ជាតិមុនដល់ជាតិនេះគាត់ចាំមកដែរប៉ុន្តែមិនមែនទេណាមនុស្សវាផ្សេងគ្នាដល់ទៅដល់ម៉ែហើយគេចាប់ផ្ទះកភ្លៀងហីបោះចូលក្នុងធុងសំរាមជិះពីធុងសំរាមដើរទៅទៀតពី3ត្រឡប់បានព្រះដ៏មានប្រភពព្រះអង្គទ្រង់និមន្តបណ្ឌបាតហើយឃើញអញ្ចឹងព្រះអង្គទ្រង់ញញឹមព្រះអង្គទ្រង់ញញឹមហើយអនន្តក៏សួរព្រះអង្គបើពុតព្រះអង្គចម្រើនហេតុអ្វីបានជាព្រះអង្គទ្រង់ញញឹមបានព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនីលអនន្តនោះហើយគឺជាអនន្តសិទ្ធិក្មេងដែលអាក្រក់ហ្នឹងពីមុនជាអនន្តសិទ្ធិដោយសារអត់បន់គ្មានបន់បានទៅកើតមកក្នុងតកូលចាន់ឌៀលហើយចង្រៃគេចង្រៃឯងហ្នឹងដល់អញ្ចឹងទៅក៏អ្នកបំរើគេលឺអញ្ចឹងគេទទូលចវាយគេថាលោកម្ចាស់នោះព្រះសមណគោដមនិយាយថាក្មេងចង្រៃហ្នឹងគឺជាអនន្តសិទ្ធិបៃតាលោកម្ចាស់អញ្ចឹងណាហើយបានមូលសរីហ្នឹងគេខឹងគេថាបើសិនជាអូគេមិនអាចទៅកើតមនុស្សអាក្រក់អញ្ចឹងទេព្រោះអូគេមានបុណ្យអូគេគោរពព្រាមហ៎សាសនាព្រាហ្មណ៍គឺតកោឋានសួគ៌បាត់ហើយមានមកកើតមកក្មេងយ៉ាងណាអញ្ចឹងបានព្រះដ៏មានប្រភពបងសំដែងថាឥឡូវបើអ្នកឯងមិនជឿទេអ្នកឯងងូតទឹកឲ្យស្អាតឲ្យហូបឲ្យស្អាតឲ្យសួរកំណប់5កន្លែង4កន្លែង5កន្លែងហ្នឹងចង់ដឹងសាកមើលណាព្រោះសទ្ធិអ្នកមានចំនួនព្រះគេអត់មានធនាគារទេញោមគេកប់ដីទេ
កបដីតាដូចឃ្លាំងមាសឃ្លាំងប្រាក់ស្ដាច់ពំពិសារនៅក្រុងរាជគ្រឹះគេលងថ្មដោយអារបៀបយើងធ្វើទូកថ្នោតយើងលងដាំថ្នោតអញ្ចឹងនៅអញ្ចឹងនៅរាល់ថ្ងៃហ្នឹងតាហើយចំនួនហ្នឹងគេច្រើនតែកប់ដីអញ្ចឹងតាអញ្ចឹងបានច្រូតកាត់សេចក្តីបន្តិចថាជួនកាលចំនួនមុនហ្នឹងចំនួនដើមចំនួនព្រះពីមុនហ្នឹងមុនព្រះសមណគោតមយើងទៀតសទ្ធិខ្លះមានទ្រពប្រមាណ40កោតកប់ដីដល់តែពេលអត់ដែលធ្វើបន់ធ្វើទៀនដល់តែពេលងាប់ទៅកើតពស់ថ្លាន់យានអាហ្នឹងយាមលើកំណប់ហ្នឹងសទ្ធិមួយទៀតទ្រព30កោតខ្វះកន្លែងកប់មាត់ទន្លេមាត់ទន្លេយើងណាដូចទន្លេចាក់ទៅមុខយើងអញ្ចឹងដល់តែពេលងាប់ទៅកើតជាសត្វកណ្ដុលនៅយាមនៅហ្នឹងអាហ្នឹងវាអញ្ចឹងដែរញាតិញោមគាត់មើលដល់អញ្ចឹងទៅគាត់កំណប់ទ្រពនៅដីអញ្ចឹងដល់តែពេលព្រះដែលមានពភផងឲ្យមូលសរីនឹងធ្វើតាមឯនោះគាត់ធ្វើតាមបើសិនជាមិនពុតដល់ឲ្យចោតហើយគេមិនជឿសាសនាព្រះពុទ្ធអញ្ចឹងណាដល់ពេលធ្វើតាមងូតទឹកហើយឲ្យហូបស្អាតហើយលួងប្រាប់កំណប់ទ្រពអញ្ចឹងមែនបានធ្លាក់ថ្លើមក្ដុកជឿថាអ៊ូខ្លួនឯងមែនហើយចាត់គិតទៅចុះអ៊ូអញអាក្រក់មកមែនបានជាកើតមកជាមនុស្សអាក្រក់មិនស្អាតមិនល្អដោយសារតែនៅរស់មិនចេះធ្វើបុណ្យមិនចេះឲ្យទានគេអញ្ចឹងញាតិញោមចាំមនុស្សដែលមានបុណ្យគឺមនុស្សដែលមានសេរីសួស្តីទៅណាក៏មានញាតិដែរមនុស្សដែលកំណាញ់មនុស្សដែលអត់បន់មនុស្សដែលមិនចេះធ្វើបន់តយណាក៏ចង្រៃគេដែរបើទៅណាវិញសំតរឿងនេះមិនដែលសំសុកជឿយ៉ាងដែរគេគ្រប់គ្នាគេទៅបានសុកគេទៅមានញាតិរាប់ដោយអាត្មាអីតយណាក៏គេរាប់ដែរមិនខ្វះទេនេះព្រោះយើងវាស្អាតមានអត់ណានេះមិនធម្មតាណាញឹមស្រស់ធម្មតាណាណាខ្មៅស្អែមទៀត3ថ្ងៃនេះហើយមិនតាន់ងូតទឹកមកផ្លក់ទេអត់ញ៉ៃលេងទេញ៉ៃពិតព្រោះវាល្ងីហើយលើថាភ្ជុះទៀតអាណាហេងងូតវាល្ងីអែមឥឡូវចូលរួមសម្ដែងប្រមាណប៉ុណ្ណេះណាហើយចង់បញ្ជាក់ចុងក្រោយថាអ្វីដែលអាចសម្រាប់ដល់អ្នកស្លាប់សម្បទាយធម្មជាតិនៅឯកើតទានមានផលមាន3ទី1វត្ថុសម្បទាមានបច្ច័យទាំងឡាយ4កញ្ចប់សាដកបង្អែមចំអាបជាដើមណាអានឹងសម្បទាដែលត្រូវធ្វើបន់ទី2ចេតនាសម្បទាដល់ព្រមដោយចេតនាទាំង3មានបពចេតនាមញ្ញនចេតនានិងអបរាបរចេតនាទី3ពោជនយសម្បទាដល់ព្រមដោយតកនិយបុគ្គលគឺប្រសងនឹងឯងសូមអនុមោទនាសត្វស្វាស៊ីស្វាយមិនស្ដាយក្របថ្មាត់ស៊ីសាក់សពមិនចិនណៃជន់ពីលមិនងាយឆ្អែតបាទទាំងឡាយបណ្ឌិតមិនងាយឆ្អែតនឹងធម្មាសូមអនុមោទនាស៊ីមជូទឹកប្រហុកគង់គិលន់មាត់ថាឆ្ងាញ់ស្ដាប់ធរលោកទេសវិញដូចមិនលឺឆ្ងាញ់សោះចាយលុយធ្វើទៀន មានតែភ័យខ្លាចអស់បើអាកន្លែងនេះអាកន្លែងនោះអស់ប្រមាណក៏អស់ទៅយល់ហើយអាកន្លែងនេះកន្លែងនោះយល់ហើយនេះចំស្អីគេយោអីថ្លើមធំណា3នាក់ហ្នឹង1 2 3អេមិនធម្មតាទេយល់មកមកនិយាយចឹងឥឡូវប៉ុណ្ណេះចុះចឹងលើសលួសខ្វះខាតយ៉ាងណាក៏សុំអធិស្ឋានចុះ